ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបមួយមុខគឺឆាត្រកួនសាច់ជ្រូកចាគ្រឿងផ្សំនៃឆាត្រកួនសាច់ជ្រូកមានដូចជាចាសាច់ជ្រូកចាត្រកួនខ្ទឹមសម្ទេសស្ករសប្រេងឆាម្សៅស៊ុបប៊ីចេងអំបិលប្រេងខ្យងទឹកត្រីចាអញ្ចឹងយើងទៅមើលពីរបៀបធ្វើទាំងអស់គ្នាចាមុនដំបូងនាងខ្ញុំសូមដងខ្ទឹមចាសូមដងខ្ទឹមសិនខ្ទឹមសនេះយើងចិញ្ច្រាំទុកមួយឡែកសិនមកទុកយកទៅឆាជាមួយសាច់យើងចាឥឡូវនេះខ្ញុំសូមបង្ហាញសាច់ជ្រូកបងប្អូនចាសាច់ជ្រូកយើងហាន់ជាចំណិតស្ដើងមកចាឥឡូវបងប្អូនសាច់ខ្ញុំបានហាន់ហើយណាបងប្អូនចាឥឡូវយើងទៅចាប់ដើមឆារបស់គ្នានេះគឺជាប្រេងឆាបងប្អូនចាយើងដាក់ប្រេងឆាដើម្បីបំពងខ្ទឹមសរបស់យើងចាយើងដាក់ខ្ទឹមសយើងលាយឲ្យឈ្ងុយណាបងប្អូនណាយើងរំលីងខ្ទឹមសរបស់យើងឲ្យក្រហមហើយឈ្ងុយបងប្អូនចាឥឡូវបងប្អូនខ្ទឹមសយើងរំលីងហ្នឹងបានក្រហមហើយឈ្ងុយហើយអញ្ចឹងយើងចាក់សាច់ចូលបងប្អូនចាយើងចាក់សាច់ចូលឆាខ្ទឹមសយើងអត់មានទេចាបងប្អូនឥឡូវសាច់យើងបានឆ្អិនហើយអញ្ចឹងខ្ញុំចាប់ផ្ដើមផ្សំគ្រឿងបងប្អូនចាឥឡូវបងប្អូនសាច់យើងបានឆ្អិនអញ្ចឹងខ្ញុំសូមផ្សំគ្រឿងណាចានេះគឺជាស្ករសខ្ញុំសូមដាក់មួយស្លាបព្រាចេញខ្ញុំដាក់មួយស្លាបព្រាកាហ្វេចាម្សៅស៊ុបខ្ញុំដាក់មួយស្លាបព្រាកាហ្វេអំបិលដាក់កន្លះស្លាបព្រាកាហ្វេនេះជាប្រេងខ្យងខ្ញុំសូមដាក់មួយស្លាបព្រាបាយបងប្អូនចានេះគឺជាទឹកត្រីខ្ញុំប្រើកន្លះស្លាបព្រាបាយចាយើងឲ្យយើងកូរគ្រឿងយើងឲ្យចូលសពជាមួយសាច់ណាបងប្អូនណាចាកូរសពជាមួយសាច់ហ្នឹងទៅដើម្បីឲ្យគ្រឿងយើងចូលជាមួយនឹងសាច់ណាបងប្អូនចា
នេះគឺជាតកួនណាបងប្អូនចាតកួនយើងកាត់ប៉ុណ្ណឹងមកចានេះតកួនណាបងប្អូនអញ្ចឹងយើងខ្ញុំសូមដាក់តកួនដើម្បីឆាចាបងប្អូនឥឡូវយើងត្រឡប់តកួនផងយើងណាបងប្អូនចាចាឥឡូវបងប្អូននេះបន្លែតកួនយើងបានទុនហើយអញ្ចឹងនេះខ្ញុំសូមទូភ្លើងហើយនេះខ្ញុំសូមទូពីបងប្អូនណាចាចាបងប្អូននេះខ្ញុំស្ទើរប្រៃតិចទេបងប្អូនចាអញ្ចឹងនេះខ្ញុំសូមថែមទឹកត្រីបងប្អូនចានេះទឹកត្រីកន្លះស្លាបងប្អូនណាចាបើបងប្អូនចូលចិត្តប្រៃផ្អែមហើយបងប្អូនថែមគ្រឿងតាមការចូលចិត្តរបស់បងប្អូនណាបងប្អូនណាចាពូយើងខ្ញុំប៉ុណ្ណឹងបងហើយអញ្ចឹងនាងខ្ញុំសូមហាន់បន្តិចដាក់ទៅបងប្អូនខ្ញុំរួចរាល់ហើយបងប្អូនចា